លើការងារបរិស្ថានក៏យើងតែតែយកចិត្តដាក់ទោះបីមានសង្គ្រាមឬមានតែស្ថានភាពដែលទទួលដែលហានិភ័យពីសង្គ្រាមហ្នឹងក៏ប៉ុន្តែការរៀបចំទីក្រុងការរៀបចំទីប្រជុំជនផ្សារឬមួយក៏តាមបណ្ដោយផ្លូវបាទនានាគឺរដ្ឋបាលក្រុងស្រុកឃុំសង្កាត់គឺលោកប្រកាសមួយគឺថាថ្ងៃសុក្របាទជាថ្ងៃស្អាតបាទថ្ងៃសុក្រស្អាតចាអញ្ចឹងប្រជាការពារមន្ត្រីឃុំនិងប្រជាប្រដ្ឋពលតែយុវជនស្ម័គ្រចិត្តរបស់យើងលោកប្រមូលថង់ប្លាស្ទិកបាទលោកបោះសម្អាតសម្រាមបាទលោកកាត់ស្មៅឬកាត់ដែលគេហៅថារុក្ខជាតិស៊ុបទ្រុបទៅតាមដងផ្លូវបាទដែលធានាថាភាគច្រើនមិនថានិយាយទាំងអស់ទេប៉ុន្តែភាគច្រើនតាមដងផ្លូវជាតិបាទរបស់ខេត្តរមន្ត្រីពីខ្សែនេះគឺថាអត់មានថង់ប្លាស្ទិកទេបាទហើយយើងបានទទួលការវិតម្លៃល្អពីក្រសួងបរិស្ថានបាទគួរផ្សំមួយទៀតដែរគឺយើងក៏ការពីបាននៅដីនៅទូទានធម្មជាតិបរិស្ថានបាទនៅទីនេះបើសិនជាមានបញ្ហាបាត់ល្មើសកើតឡើងគឺមន្ទីរបរិស្ថានរួមជាមួយនឹងគណៈវិជាការឯកភាពរដ្ឋបាលខេត្តឬក្រុងស្រុកដែលមានពាក់ព័ន្ធនឹងដីបរិស្ថានគឺលោកធ្វើការទប់ស្កាត់និងបង្ក្រាបបានបាទហើយយើងចុះជាប់ជាប្រចាំបាទកន្លែងខ្លះមានការចូលរួមពីប្រជាប្រដ្ឋនិងព្រះសង្ឃទៀតបាទជាព្រះសង្ឃទៀតបាទអញ្ចឹងដីជាច្រើនគឺយើងត្រូវបានការពារបាទនេះការពារ